សួស្តីអ្នកទាំងអស់គ្នាគឺថាឥឡូវសម័យកាលគេអាប់ដេតគេវិវត្តស្អីក៏មានដែរស្បែកខ្មៅហ៎មានលែលៀបឲ្យសមុខមុនណែមុខជាប់ហ៎មានលែម្បាត់មុខមុនមុខជាប់អូមច្រើនណែមានប្រដាប់កោមានម៉ាស៊ីនកោមានលែជំរុះប៉ុន្តែអ្នកខ្លះគាត់ចង់បានហូមព្រោះគេលើកថាចេះមនុស្សហ៎តែអត់ហូមវាចងាយអ្នកខ្លះហូមចង់ហូមមានដែរហូមតិចតិចរយរយរយចង់បានហូមក្រាស់និយាយទៅចង់បានចេញមកឲ្យស្ដុកឲ្យដូចព្រៃដូចព្រៃហែមកពៀនអីចឹងទៅគាត់ជឿចិត្តរោមហើយអ្នកខ្លះទៀតចើមចើមស្ដើងចេញក្រាំរំងចង់បានចើមក្រាំងគួយគូសហើយអ្នកខ្លះអត់មានពុកមាត់ទេប្រឹងចង់បានពុកមាត់ឃើញគេពុកមាត់ស្អាតម្នាក់នោះពុកមាត់ស្អាតហើយចង់បានពុកមាត់ហើយអ្នកគ្នាអ្នកមានពុកមាត់នោះអូយពីកោនោះកោហើយអ្នកគ្នាអត់នោះចង់បានអញ្ចឹងបានថាមនុស្សយើងអាមានមានអីមួយហើយចង់បានអានេះមាននេះចង់បានអានោះវាអញ្ចឹងអញ្ចឹងគេអ្នកដែលមានហូមអីគេចង់ជម្រុះគេមានវិធីមានអីអស់ហើយអញ្ចឹងខ្ញុំសូមណែនាំសម្រាប់អ្នកដែលចង់បានហូមនេះគឺនេះគឺជាស្រោមសម្រាប់បដោះរោមនិយាយទៅគឺលៀបកន្លែងណាដោះហូមកន្លែងហ្នឹងតម្ដងឧបមាថាយើងចង់បានចើមក្រាស់នេះយើងច្បាច់វាមកហើយយើងលៀបនៅលើចើមមកយើងនឹងគឺទទួលលទ្ធផលតែ7ថ្ងៃទៅ10ថ្ងៃគឺឃើញលទ្ធផលគាត់ចិត្តតែម្ដងក្រាស់ហ្មងស័ក្តិសិទ្ធិណាស់មែនទេនឹងហើយស័ក្តិសិទ្ធិណាស់ស័ក្តិសិទ្ធិណាស់ពូកែណាស់ពូកែណាស់តិចថាអត់ជឿចោះណាតិចអត់ជឿចង់សាឡបងតិចយកទៅលៀបនៅលើលឿនធូងលើអីហ្នឹង7ថ្ងៃ10ថ្ងៃក្រោយអីឃើញលើជុកលើហើយគេប្រផតអីនេះណាដូចគេដោះហូមធូងអីតិចស្រីស្រីចង់សាឡបងតិចយកទៅលៀបលើដើមធូងលើអីមួយអាទិត្យក្រោយមកជុកណាស់និយាយទៅគឺសរោមនេះគឺដូចខ្ញុំប្រាប់ចឹងយើងសម្រាប់បដោះរោមមិនត្រឹមតែរោមទេសក់របស់យើងកន្លែងណាដែលវាសើដោះអីយើងអាចលាបវាបានវានឹងជួយបដោះរោមបដោះអីហើយប្រសិទ្ធភាពខ្លាំងគឺលើលើចើមហើយនឹងពុកមាត់ហ្នឹងគឺឃើញលឿនតែម្ដងឃើញដោះមកច្រើនហើយក្រាស់ទៀតល្អទៀតអញ្ចឹងទៅអ្នកដែលចង់បានចើមក្រាស់ឬក៏ពុកមាត់អីអ្នកខ្លះឆ្លាញ់ពុកមាត់ឆ្លាញ់អីហ្នឹងអាចប្រើបានល្អមែនណាមិនមែនចិត្តទៅប្រម៉ូសិននេះគឺវាស័ក្តិសិទ្ធិមែនហើយតម្លៃវាគឺត្រឹមតែ15ដុល្លារតែប៉ុណ្ណោះបងប្អូនហើយបើសិនជាចាប់អារម្មណ៍បងប្អូនទាំងអស់គ្នាអាចទៅតាមលេខទូរស័ព្ទ0155789946និងមួយខ្សែទៀតគឺ0733191បញ្ជាក់ម្ដងទៀតស្រោមនេះគឺអាចប្រើសម្រាប់បដោះអញ្ចើសក់ដូចជាជើងសក់ដើម្បីឲ្យជើងសក់ក្រាស់ព្រោះក៏ដោះមកអីចឹងព្រោះក៏រោមភ្នែកក៏បានដែរនិយាយទៅគឺឲ្យតរោមដូចជាពុកមាត់ពុកចការោមភ្នែកចើមជើងសក់និយាយទៅគឺលៀបកន្លែងណាស់ដោះកន្លែងហ្នឹងចង់បានរោមច្មោះវែងអីចឹងចង់ខៃលោចង់បានដោះស្ទាយថ្មីឲ្យរោមច្មោះដោះធ្លាក់មកអីចឹងប្រហែលជាមួយនឹងសរុបនេះគឺអាចជួយបានចង់ក្រោយចង់និយាយថាស្លែមិត្តភក្តិទាំងអស់គ្នា